្មោះជឿងរចនាអាយុ27ឆ្នាំបច្ចុប្បន្នជាបុគ្គលិករបស់អង្គការសហគមន៍អន្តរជាតិកម្ពុជាដែលធ្វើទៅលើសិទ្ធិអ្នកសមភាពដូចគ្នាហៅកាត់ថារ៉ក ទី1ដោយសារតែខ្ញុំគឺជាអ្នកស្រឡាញ់ភេទដូចគ្នាហើយខ្ញុំចង់បានសិទ្ធិនិងចង់បានការទទួលស្គាល់ពីក្រុមគ្រួសារពីសង្គមដូចមនុស្សទូទៅអញ្ចឹងទើបខ្ញុំមើលឃើញការងារហ្នឹងជាការងារតស៊ូមតិដើម្បីឲ្យមានការទទួលស្គាល់បញ្ចុះការរើសអើងហើយអ្វីដែលខ្ញុំចង់បានគឺកុំឲ្យមានការរើសអើងដល់អ្នកសង្គមទេពីដំបូងតើខ្ញុំធ្វើការស្ម័គ្រចិត្តដែលជាអ្នកស្ម័គ្រចិត្តនៅក្នុងសហគមន៍អន្តរជាតិកម្ពុជាពី2013មកអ្វីដែលខ្ញុំធ្វើគឺខ្ញុំចូលរួមក្នុងការចែករំលែកពីសិទ្ធិអ្នកស្ម័គ្រចិត្តភេទដូចគ្នាពីនិន្នាការភេទនិងអត្តសញ្ញាណ gender នៅតាមសកលវិទ្យាល័យជាមួយនឹងស្ថាប័នផ្សេងៗហើយនឹងធ្វើការចុះចងក្រងសហគមន៍អ្នកស្ម័គ្រចិត្តភេទដូចគ្នានៅតាមបណ្ដាខេត្តហើយយើងធ្វើការចូលរួមជាមួយនឹងក្រុមផ្សេងផ្សេងទៀតដើម្បីបញ្ចូលសម្លេងអ្នកស្ម័គ្រចិត្តដូចគ្នាទៅក្នុងក្រុមផ្សេងផ្សេងទៀតដើម្បីឲ្យគេបានដឹងពីស្ថានភាពរបស់យើងក៏ដូចជានៅក្នុងដូចជាសិក្ខាសាលាពេលដែលគេធ្វើផែនការបញ្ចុះអំពើហិង្សាអីហ្នឹងគឺយើងបានទៅដាក់បញ្ចូលបញ្ហាអ្នកស្ម័គ្រចិត្តដូចគ្នាអញ្ចឹងការងារហ្នឹងគឺពាក់ព័ន្ធនឹងការងារតស៊ូមតិហើយនឹងការងារធ្វើម៉េចដើម្បីឲ្យសង្គមយើងបានយល់ដឹងពីស្ថានភាពអ្នកស្ម័គ្រចិត្តដូចគ្នានិងសិទ្ធិអ្នកស្ម័គ្រចិត្តដូចគ្នាអញ្ចឹងហ្នឹងថាខ្ញុំស្រីស្រីដូចគ្នាងងឲ្យពីខូចពូញអញលឺនៅអញ្ចឹងមើលបើអញឲ្យកូនកាមកផលបើអញនឹងស្ដាយក្តៅមកជីវិតយើងមានអារម្មណ៍ថាខាងមិត្តភ័ក្តិក្រុមគ្រួសារគាត់មិនសូវជាគ្រប់គ្រងឲ្យយើងនឹងធ្វើការងាររបស់ហ្នឹងដោយសារតែការងារមួយហ្នឹងគឺបានបង្ហាញពីអត្តសញ្ញាណរបស់យើងថាយើងក៏ជាចំណែកនៃក្រុមអ្នកស្ម័គ្រចិត្តភេទដូចគ្នាហើយមួយទៀតដោយសារតែការងារស្ម័គ្រចិត្តយើងមានបញ្ហាសម្រាប់ជីវភាពរបស់នៅរបស់យើងគឺយើងមានបញ្ហាខ្វះខាតដែរប៉ុន្តែដោយសារតែយើងចង់ឲ្យការងារមានការរីកចម្រើននិងមានការផ្លាស់ប្ដូរកុំឲ្យមានការរើសអើងទៅលើអ្នកស្ម័គ្រចិត្តភេទដូចគ្នាយើងព្យាយាមធ្វើវាបន្តទៀតហើយមួយទៀតតកតងនឹងមជ្ឈដ្ឋានពេលដែលយើងទៅចែករំលែកជាមួយសិស្សកលជាឡាយក៏ដោយជាមួយនឹងក្រុមស្ថាប័នផ្សេងផ្សេងក៏ដោយគឺតែងតែមានសំណួរដែលគេចោទសួរថាហេតុអីបានយើងព្យាយាមធ្វើការគ្រប់គ្រងឬក៏ដូចជាប្រម៉ូតតកតងជាមួយនឹងអ្នកស្លាញ់ភេទដូចគ្នាគេគិតថាយើងជាអ្នកជំរុញឲ្យមានការស្លាញ់ភេទដូចគ្នានឹងទៅនឹងក្រសួងកិច្ចការនារីគឺគេផ្ដោតទៅលើស្ត្រីអញ្ចឹងយើងបានយកបញ្ហាស្ត្រីស្រឡាញ់ភេទដូចគ្នាទៅលើកឡើងនៅក្នុងហ្នឹងហើយគេនិយាយថាបញ្ហាហ្នឹងគឺជាបញ្ហាមួយផ្នែកតូចទេបើគេនិយាយថាស្ត្រីគឺស្ត្រីទាំងអស់ហើយប៉ុន្តែយើងសួរវិញថាបើគេនិយាយពាក្យថាស្ត្រីតាមសង្គមខ្មែរយើងបានគិតទៅដល់ស្ត្រីស្រឡាញ់ភេទដូចគ្នាដែរអត់ដែរជាស្ត្រីងាយរងគ្រោះនៅក្នុងដែលគេផ្ដោតទៅលើជាក្រុមគោលដៅហ្នឹងយើងថាបញ្ហាអំពើហិង្សាទៅលើស្ត្រីស្ត្រីរងអំពើហិង្សាក្នុងគ្រួសារហើយដូចថាតកតងនឹងការសម្ដែងចិត្តរបស់ស្ត្រីគឺនៅមានកម្រិតតែបើធៀបមកដល់ស្ត្រីស្រឡាញ់ភេទដូចគ្នាវិញ100នាក់គឺគាត់រងអំពើហិង្សាទាំង100តែស្ត្រីយើងធម្មតាយើងមានតែ20 30ឬក៏ 40-50% មិនទាំងអស់ទេដែលរងអំពើហិង្សាទាំងអស់ចង់ប្រើប្រាស់សិទ្ធិរបស់យើងចង់ធ្វើយ៉ាងម៉េចឲ្យសង្គមនឹងមើលឃើញមនុស្សថាជាមនុស្សអញ្ចឹងយើងគិតថាអ្វីដែលយើងធ្វើគឺយើងមិនបានខុស
ពីច្បាប់ខុសពីសិទ្ធិនិងខុសពីវប្បធម៌ប្រពៃណីអីទេព្រោះអីយើងគិតថាអ្នកស្រឡាញ់ភេទដូចគ្នាគាត់ក៏ជាមនុស្សគាត់ក៏ជាប្រជាជនមួយរូបនៅក្នុងសង្គមខ្មែរគឺសូមឲ្យយើងនឹងទទួលបានសិទ្ធិក្នុងការរៀបអាពាហ៍ពិពាហ៍ស្មើភាពគ្នាពោទៅដល់ទីរដ្ឋាភិបាលក៏ដូចជាអ្នកដែរគាត់មានអត្តពលក្នុងការរៀបចំគោលនយោបាយផ្សេងផ្សេងដើម្បីធ្វើការអភិវឌ្ឍប្រទេសជាតិយើងចឹងសូមឲ្យពួកគាត់នឹងដាក់បញ្ចូលតកតងជាមួយនឹងបញ្ហាអ្នកស្រឡាញ់ភេទដូចគ្នាទៅក្របគោលនយោបាយទាំងអស់មិនថាតែគោលនយោបាយអប់រំសុខភាពក៏ដូចជាផ្សេងផ្សេងទីសាធារណៈសេវាសាធារណៈផ្សេងផ្សេងគឺសូមឲ្យគាត់នឹងដាក់បញ្ចូលតកតងជាមួយនឹងអ្នកស្រឡាញ់ភេទដូចគ្នាទៅក្របគោលនយោបាយទាំងអស់ហ្នឹង